តេស្និចជនជាទីមេត្រីប្រទេសកម្ពុជាឥណ្ឌូនេស៊ីនិងប្រទេសថៃទទួលបានឯកសិទ្ធិធ្វើជាមជ្ឈមាចាប់ផ្ដើមរៀបចំកិច្ចប្រជុំមិត្តដឹកនាំសំខាន់ៗចំនួន3នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងឆ្នាំ2022នេះដែលកិច្ចប្រជុំសំខាន់ៗទាំង3នោះមានដូចជាកិច្ចប្រជុំកំពូលអាស៊ានកិច្ចប្រជុំកំពូលក្រុម G20 និងកិច្ចប្រជុំមិត្តដឹកនាំសេដ្ឋកិច្ច APEC នេះបាទតាមសេចក្តីប្រកាសរួមរបស់ក្រសួងការបរទេសនៃប្រទេសទាំង3 កម្ពុជាឥណ្ឌូនេស៊ីនិងប្រទេសថៃទទួលបានឯកសិទ្ធធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំមេដឹកនាំសំខាន់ៗចំនួន3នៅក្នុងតំបន់អាស៊ានគ្នាក្នុងឆ្នាំនេះគឺកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពពកព័ន្ធនៅថ្ងៃទី11ដល់ថ្ងៃទី13ខែវិច្ឆិកាកិច្ចប្រជុំកម្ពុជាក្រុម G20 នៅថ្ងៃទី15ដល់ថ្ងៃទី16ខែវិច្ឆិកានិងកិច្ចប្រជុំមេដឹកនាំសេដ្ឋកិច្ចអេប៉ិចនៅថ្ងៃទី18ដល់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2022នេះបើតាមសេចក្តីប្រកាសរួមរបស់ក្រសួងការបរទេស ទាំង៣សេគ្វីប្រកាសបានបញ្ជាក់ថាដំណើរការអាស៊ាន G20 និង Epic មានចក្ខុរកលក្ខណៈរួមដែលផ្តល់ឱកាសមួយពិសេសសម្រាប់បੰដាប្រទេសសេដ្ឋកិច្ចសមាជិករួមគ្នាជំរុញរបៀបវិរៈតំបន់និងក្នុងពិភពលោកក៏ដូចជាកិច្ចប្រឹងប្រែងដើម្បីនាំមកនៅសន្តិភាពវិបុលភាពនិងការអភិវឌ្ឍប្រកបដោយចិត្តិភាពនិងបរិយាប័ន្នដល់ប្រជាជនរបស់យើងទាំងអស់ក្រសួងកិច្ចការបរទេសប្រទេសទាំង៣បានបញ្ជាក់បន្ថែមថាក្នុងកෝដៅនេះអាស៊ានបដិញ្ញាដល់ស្រាយបញ្ហាប្រឈមរួមដែលនៅចំ មកនិងរក្សានិរន្តរភាពធម្មវន្តនេការកសាងសហគមន៍អាស៊ានដោយឈលលើស្មារតីរួមរំគ្នាក្នុង SLA បាវវិនាអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមរួមគ្នាជាងបដិញ្ញាពង្រឹងភាពធន់របស់អាស៊ានក្នុងការប្រឈមនិងភាពមិនច្បាស់លាស់ជាសកលនិងដើម្បីរក្សាទូននេតិស្នូររបស់អាស៊ានក្នុងនីមាបណ្ណកម្មតំបន់ដែលសង្កត់ធ្ងន់ទៅលើការជួបរួមដំណាក់ដំណងក្នុងនៃស្ថានភាពដោយផ្អែកលើគោលការណ៍នៃការគ្រប់គ្រងគ្នាទៅវិញទៅមកនិងផលប្រយោជន៍ ជោគស្មារតីការពនលឿនកិច្ចប្រឹងប្រែងស្ដារឡើងវិញពីផលប៉ះពាល់នៃជំងឺកូវីដ19ការលើកកំពស់សមាហរណកម្មអាស៊ាននិងសមត្ថភាពប្រកួតប្រជែងសម្រាប់គំណានរយៈពេលវែងក្នុងប្រតិបត្តិនៅក្នុងបដិវត្តឧស្សាហកម្មទី4ការលើកកំពស់សន្តិសុខផ្នែកសុខភាពនិងការគាំពៀសង្គមសម្រាប់ប្រជាជនគឺជារបៀបវារៈក្នុងចំណោមអតិភិជនបងចំបងរបស់យើងរីឯវិទ្យាក្រមជី20ជាមួយនឹងប្រធានបទងឿបឡើងវិញបងៗអ្នកគងឿបឡើងវិញកាន់តែរងងំមាន បំណងជួយសម្រួរដល់ការងើបឡើងវិញដ៏រឹងមាំនិងប្រកបដោយបរិយាប័នសម្រាប់ទាំងអស់គ្នាប្រធានាធិបតីឥណ្ឌូនេស៊ីបដិញ្ញាថាក្រុម G20 មានសារៈសំខាន់មិនមែនត្រឹមតែសម្រាប់សមាជិករបស់ខ្លួនប៉ុណ្ណោះទេប៉ុន្តែសម្រាប់ពិភពលោកទាំងមូលផងដែរជាពិសេសប្រទេសកំពុងអភិវឌ្ឍក្រុម G20 បានកំណត់អធិភាពលើវិស័យចំនួន3ពុលគឺការពង្រឹងនីតិកម្មសុខភាពសកលការផ្លាស់ប្តូរបែបឌីជីថលនិងការផ្លាស់ប្តូរធម៌ពលក្នុងគោលដៅទូទាំងយ៉ាងណាឲ្យ G20 អាចដើតួជាកាតាលីករសម្រាប់ការងើបឡើងវិញជាសកលដែលរងមមនិងប្រកបដោយបរិយាប័នចម្ពោះអេប៉ិចដែលជីវិតទីកាពិសេសមានសមាគមសេដ្ឋកិច្ចជាជាងបណ្ដារដ្ឋនៅអាស៊ីប៉ាស៊ីហ្វិកការងើបដែលកំពុងបន្តធ្វើគឺវិធីពន្លឿនសមហរណកម្មសេដ្ឋកិច្ចក្នុងតំបន់ដើម្បីសម្រេចបានវិបល្លតិភរំគ្នាមូលបတ်អេប៉ិចឆ្នាំ2022បើកចំហតភ្ជាប់ទៅលយភិ ឆ្លប់បង្ចឹងអំពីកោដៅក្នុងការបដិញ្ញាចិត្តរួមរបស់សេដ្ឋកិច្ចនៃសមាជិក្វេតិកានីក្នុងការដោះស្រាយបញ្ហាប្រឈមដ៏ធំសម្បើមដែលកើតចេញពីជំងឺរាតត្បាតនិងជំនលោះដែលបានជាផលប៉ះពាល់អវិជ្ជមានទៅទូទាំងពិភពលោកមូលបដ្ឋនេះមានគោបំណងជំរុញនៅចាក់ខូវិស័យសហគមន៍អាស៊ីប៉ាស៊ីហ្វិកបើកជំហរស្វហាប់ធននិងសន្តិភាពក្នុងនាមជាជាជាតិនៃប្រតិ thai អំពីវានិយោឲ្យមានការសន្ទនាឡើងវិញអំពីដំបានពាណិជ្ជកម្មសេរីអាស៊ីប៉ាស៊ីហ្វិកគ្រប់ត្រ បើត្រឡប់ទៅកាន់ការធ្វើដំណើរប្រកបដោយសវត្ថិភាពនិងរលូនហើយសង្កត់ធ្ងន់លើបារីយ៉ាប័ននិងនិរន្តរភាពតាមរយៈការអនុវត្តគំរូសេដ្ឋកិច្ចជីវៈវល់ជុំបៃតងដែលជាធៀបសំដៅសំខាន់ក្នុងការជួយស្ដារដំបាននិងពិភពលោកពីបញ្ហាជំងឺរាតត្បាតកូវីដ -19 ក្រសួងការបរទេសទាំងបីបានបញ្ជាក់ទៀតថាក្នុងនាមជាប្រធាននគរបជនសំខាន់សំខាន់ដោយខាងលើក្នុងឆ្នាំនេះយើងបដិញ្ញាធ្វើការជាមួយដៃគូនិងអ្នកពពន់ទាំងអស់ដើម្បីធានាសមរម្យកិច្ចសហប្រតិបត្តិការខណៈ ដែលយើងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បន្តពង្រឹងភាពឯកភាពភាពជឿជាក់និងសារៈសំខាន់របស់អាស៊ានក្នុងកិច្ចការសន្តិភាពនិងស្ថិរភាពនៅក្នុងរបស់យើងក៏ដោយជាកិច្ចប្រឹងប្រែងនានាក្នុងតំបន់និងពិភពលោកបរិយាកាសមេគង្គឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយាកាសមេគង្គឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ